ចឹងអូនឯងប្រាច់ថានៅលាវអត់ទៅមានណាគេណានៅលាវអាចឹងពីថ្ងៃតទៅយើងជាប់និស័យគ្នាបណ្ដោយអូយឆាប់លេះសប្តាហ៍មុននីក្រូចសប្បាយចិត្តខ្លាំងព្រោះបានស្រីស្អាតមកធ្វើជាសង្សារតែសប្តាហ៍នេះស្រីស្អាតមកតាមដល់ផ្ទះអំចាដេប៉ូនោះដេប៉ូតាក្រូចត្រូវអត់ចាក្មួយមានការអីក្មួយអ្ហាអញ្ចឹងអំត្រូវជាអីគេនឹងគាត់ដែរអូខ្ញុំនឹងឲ្យប្រពន្ធតាក្រូចហ៎បងមកចាប្រពន្ធខ្ញុំសួរថាតាឯងនឹងស្គាល់រូបស្រីនឹងអត់តើនីក្រូចមានល្បិចយ៉ាងណាក្នុងការបកស្រាយទៅប្រពន្ធចង់ជ្រាបច្បាស់សូមគុំភ្លេចរងចាំទស្សនាកម្មវិធីល្អមើលល្អសើចដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង12ថ្ងៃត្រង់ម៉ោង 3:50 នាទីនិងម៉ោង 10:10 នាទីយប់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនដល់ Yes I can Yes we can បាក់កាលើសពីភេសជ្ជៈបើកម្លាំងត្រូវការអីទៀតនិយាយអូអូអូអ